នេះយើងមើល Del គឺវាយក set up អញ្ចឹងខ្ញុំចុច delete នេះ ចានេះគូនៅ ចុច delete វាប្រាប់ហ្នឹង បាទបាទ មកទៅបាត់ហើយហ្នឹង delete ដល់ប្រាប់នៅក្រោមទេអត់អីទេប្រាប់នៅក្រោមទេប្រាប់នៅក្រោមប្រាប់ជាអក្សរ នេះហើយ តែគូនិមល អឺគឺទៅវាបង្ហាញទៀតបើសិនជាយើងគេថាបើចុច press delete del គឺសម្រាប់វាយក set up ដល់ពេលចុច S12 សម្រាប់ boot វាប្រាប់ចឹងវាបង្ហាញយើងមើលនៅក្រោមនេះប៉ុន្តែវាអត់បង្ហាញយូរទេ វាមក អត់បើយើងអត់ចុចទេដោយសារ boot មានន័យថាវាចូលទៅ Windows ហ្មងអញ្ចឹងនេះគឺនិយាយចឹងហើយចេះអឺទីទៅគឺយើងសេរីកន្លែងយើងចូលកំពូលនេះអញ្ចឹង មានមិនថតដល់ ពងថន ចឹងយូរទៅអានេះវាសារយើងថតសេរីមកគឺមុនដំបូងកុំព្យូទ័រយើងពេលដែលវាបានមុនដំបូងគឺវា boot វាទាញចេញពីហាត់នេះ Windows ដែលចាស់យល់ទេ Windows Boot Manager នេះគឺជា Windows ចាស់អញ្ចឹងអានេះដោយសារគ្រូគ្រូអឺធ្លាប់សេរីម្ដងហើយយូរទៅអាអានេះ removable device នេះគឺជា USB យើងដែលយើងនឹងយើងនឹងឲ្យមានន័យថាយើងសេរី boot ហ្នឹងមានន័យថាយើងចង់ឲ្យវាដោះដូរពី boot យកពី hard disk ចាស់ដល់យកចេញពី flash នេះយល់និយាយព្រោះយើងចង់តម្លើង Windows ថ្មីតែ Windows ថ្មីអត់នៅក្នុងអា hard disk ចាស់ទេគឺនៅក្នុងអានេះចាំមានន័យថាគឺយើងត្រូវសេរីឲ្យពេលដែលវាបែកដំបូងគឺអត់ឲ្យវាទៅទាញយកចេញពី hard disk ទេជំរឿនទី1ត្រូវយកពីអានេះតែបើអត់ដល់វាអត់រកអាហ្នឹងឃើញតិចអត់វាចូលជំរឿនទី2អញ្ចឹងបានយើងឃើញមានប្រហែល4ជំរឿនហ្នឹងអញ្ចឹងអានេះគឺខែជំរឿនទី1ចូលមកដំបូងវាត្រូវអាមួយហ្នឹងសិន តាមលេខ បាទហ្នឹងអត់ឃើញបានវាត្រូវទី2ទី3ទី4យល់ទេយល់ទេអានេះវាថាគ្រូអញ្ចឹងហើយគ្រូប្រាប់ទៀតដោយសារវិស័យអ្នកខយការដោយសារតែយើងកុំព្យូទ័រសេរីតែមួយដោយសារតែកន្លែងនេះកន្លែងអឺពួក Excel ហ្នឹងគឺវាអត់ឲ្យឈូសទេបើសិនជាយើងអត់បាយកន្លែង mode មួយយើងចូលមក advance តែកុំព្យូទ័រផ្សេងវាវាអាចមិនអញ្ចឹងទេណាគ្រូនិយាយតែកុំព្យូទ័រនេះទេយើងចូលមក advance integrated system នេះត្រូវ disable VMD controller ដាក់ disable អញ្ចឹងយើងយើងចុចយើងប្រើនេះ arrow key យើងណាចូលនឹងមកចុច enter មកនេះគេវា load ឲ្យទេចុច enter មកយកឲ្យជំរឿនអញ្ចឹងយើងប្រើ arrow key វាឡើងចុះឡើងចុះជំរឿនវិញណាឬយកវិញណាប៉ុន្តែគ្រូនិយាយអញ្ចឹងដើម្បីឈូបានដូចហ៊ានដឹងណានៅនោះ បាទ កាលណាយើងអត់បាត់អាហ្នឹងទេពេលដល់ដំណាក់កាលមួយដែលយើងឈូដាក់ចូលតម្លៃណាក៏បង្ហាញតម្លៃវាលាក់តម្លៃអានេះថាជា security របស់របស់វាអញ្ចឹងអានេះយើងត្រូវ disable សិន បើស្អីគេ VMD បាទ VMD ហើយចូល advance ចុច VMD controller អានេះខ្ញុំនិយាយថ្នាក់ដីនេះទេ បាទ ខ្ញុំបើសិនជាយើងមានកុំព្យូទ័រផ្សេងក៏អាចរៀនឈប់លើសពីហ្នឹងណាយើងចុច disable វាចោលសិនហើយអានេះវាប្រាប់អស់ហើយនេះយើងឃើញនេះយើងអាចមើលនៅ advance យើងអាចមើលនេះថាតា port 1មានថាយើងដឹងថាអានេះគឺមាន ថតពីរ disk SATA 2ដែលយើងអាចដាក់ hard disk 2មានន័យថា hard disk ទី1គឺអត់មានទេអត់បាន install hard disk ទេតែ SATA ទី2នេះមានមានអីគេ Toshiba 1000 G នេះ 4 4 ហើយ port នេះ serial ណាអឺអានេះអឺមាន3 port ហើយនេះគឺប្រាប់ថាដោត SE នេះ បាទ M M.2 នេះមានន័យថា board នេះ support M.2 អូគ្រូសុំនិយាយឯងនេះទៀតបាទតែគេថាមិនប្រកបតែកុំព្យូទ័រយើងទាំងអស់សុទ្ធតែ update ទៅ SSD ប្រភេទ M.2 បាទទេរួចត្រាតែ board ហ្នឹង support មានកន្លែងដោតនិយាយស្រាប់និយាយសាមញ្ញ វាមានគ្រឿងបន្លាស់របស់វា កុំព្យូទ័រអញអញអញយឺតដែរអញចង់ដាក់ up SSD ហើយទិញ M.2 ទៅត្រូវមកមើល board យើងតែយើងមាន support អត់ព្រោះបើអត់ support អាហ្នឹងនេះតែបើសិនជាយើងមាន SATA គឺយើងអាចប្រើប្រភេទ SSD ដែលក្បាល SATA បាទ SATA គឺប្រាប់ហើយណាក្បាលចឹង ចា ដល់ពេលអាប្រភេទ N N ហ្នឹងគឺមកដល់ហ្នឹងដោតជាមួយនឹងវាមានប្លុកមួយដោតនៅលើ board មកណាណា OK ប៉ុណ្ណឹងនេះក៏គ្រូចង់ប៉ុណ្ណឹងមក OK ប៉ុណ្ណឹងមកយើងអានេះហ្នឹងគាត់តទៅយើងសេរីហើយយើងចុច escape កន្លះទៅចូល escape មានន័យថាស្មើនឹង back one នេះអានេះយើងអាចឆែកមើលមួយទៀតគ្រូភ្លេចប្រាប់នេះ ឆែកមើល ក្នុង security ករណីនេះកុំព្យូទ័រយើងដើរខុសម៉ោងខុសថ្ងៃក៏អីយើងអាចមកសេរីហ្នឹងបានប៉ុន្តែសេរីនេះនេះវាខុសយើងតែដឹងទៀតខុសម៉ោងវាថាអី ថ្ម Time zone ថ្មស៊ីបុកវាមាន ថ្មស៊ីបុក មួយវាអាចដល់តែពេលខ្លះវាអត់មែនមកពីថ្មមកពីយើងរឿង location អីខុស ខុស zone time zone ឬតែតនេះយើងអាចមកដូរទៅនឹងបានដូរនៅទីនេះមានន័យថាសាក្រគឺវានឹងចាប់យកនេះហើយចាណាបាទអឺនេះគ្រូនិយាយរឿងទី1យើងមកសេរី boot សិនតែមិនយក flash ហ្នឹងយកទៅដាក់នៅទី1យល់ទេអឺទី2យើងសម្រាប់កុំព្យូទ័រនេះសេរីមកបានហើយយើងមើលប៉ុណ្្នឹងហើយយើងចុច យើងអានលោកគ្រូនិយាយអាន instruction គេយើងមើលនេះ select អីអញ្ចឹងយើងមើលកន្លែងចុច F ដល់ save and exit មានន័យ save ទៅលើអ្វីដែលយើងបាន កំណត់ មានន័យថាយើងខុសពីប្រកក្តីណាបាទចុច F ដល់ ប៉យ yes ធ្វើប៉យ OK ចូលហើយដូចគ្នាអត់ដោយ desktop ក៏ដោយគឺដូចគ្នាទាំងអស់ណា ខ្លាចទៅនេះខ្ញុំភ័យតែរឿងមួយភ័យអារឿងបាត់ នេះ ត្រាយ អឺលោកគ្រូប្រាប់ក៏បីយើងនេះនេះរឿងហើយយើង S12 នេះ S12 គឺ display ប៊ូគេនេះចូលវាលោតមកអញ្ចឹងជាធម្មតានេះវាលោត Windows Boot Manager អា Windows ចាស់ បាទ យើងនេះ យក account data នេះរបស់គ្រូនេះខ្លះរបស់គ្រូឈ្មោះ data អា data គឺជួយជួយមិញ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 យើងត្រូវចុចតែ A12 នោះពីរដង ចេញញាប់បានដែរ អាលើកដំបូងអាលើកដំបូង ចុចឲ្យញាប់ចុចញាប់ហ្មង ចុចឲ្យតែចុចបានមួយតែប៉ុន្តែយើង to make sure ថាយើងបានចុចយើងចុចច្រើនបាត់អីដែរសំខាន់ឲ្យតែបានចុចម្ដងក៏បានដែរឲ្យយើងតន់ តែចុចឲ្យបានមុនវា អញ្ចឹងយើងរើសនេះមកណាអញ្ចឹងយើងដឹងវីដេអូថ្មីយើងយើងចេញតែនេះណាយើងចេញនេះទៅតើនេះណាទាញដែរ ដាច់ខ្ទេចដាច់កម្មវិធីខ្ទេច នៅនេះ គូវាទៀតវាបន្លាកម្មវិធីវានៅចាយវាយើងអត់មាន គឺគូទៅនេះពេលនេះឲ្យទៅចាំសក់ គ្រូងាយទៅដល់មិនធ្វើពលកម្មសងគ្រូ ហេអូអាងា មកថ្នាក់គេរៀនដែរហ្នឹងគ្រូ ស្អប់គ្រូភាសាអញ្ចឹង ថ្នាក់គេរៀនដែរហ្នឹងគ្រូ គេមិនចង់ឲ្យយើងចេះច្រើននេះបើយើងយើងអាច repair នេះករណីកុំព្យូទ័រយើង blue screen មកយើងអត់ចាំឈប់ទេយើងតែហ្នឹងយើង repair បាន អូទៅវាមិន repair គឺមានន័យថាវាយកអា file បាត់បាត់ទៅទៅវាយកបាត់ចេញពីអា Windows ដែលយើងនេះយកទៅជួសជុលនិយាយស្ដាប់ហ៎បាទតែអានេះយើងកុំចង់យើងយក install new យ៉ាងមក យ៉ាពេល blue screen នេះយើងឈប់យ៉ាងណាគ្រូ បើ blue screen មកយើងអត់ចង់ឈូសទេយើងចង់ repair យើងចេញឡើងនេះឬយក repair មកន័យថាអាហ្នឹង repair មានន័យថាវាទៅមើលវាទៅផ្ទៀងផ្ទាត់ file Windows អាចាស់អាថ្មីហ្នឹងបើបាត់កន្លែងណាអីវាបន្ថែមឲ្យអីបាន តែអា blue flame អត់ឈប់ទេណាចូលអា blue flame ទីឈប់ តែបើគ្រូចុច next មានអីទេអាហ្នឹងចូល next next កុំព្យូទ័រជួយធ្វើអញ្ចឹង គេចឹងបានបើសិនយើងជិលឈប់ចំណាយពេលយូរតែมันប្រកាសថា repair ទៅវាអាចបានជោគជ័យទេ Lots of date ឈូហើយទៅ តែវាយើងយើងព្យាយាមនេះគ្រូនិយាយសាកល្បងទៅណា ព្យាយាមអត់ធ្មត់តស៊ូ ទៅខាងកយការកុំព្យូទ័រ25គ្រឿងខូចមួយក៏មិនអីដែរ ខាងកូលេស មួយក៏10បាទអត់ទៅសេរីអាអា disable អានោះទេមកដល់វាបង្ហាញវាបិទបិទបិទ port នឹងចោល តែសម្រាប់ទៅកុយការកុំព្យូទ័រកុយការ កុំព្យូទ័រ កុយការ នេះកុំព្យូទ័រប៉ុន្តែអត់ទេកុំព្យូទ័រខ្លះក៏មានអញ្ចឹងដែរបើមិនជាយើងជួបបញ្ហានេះមកដល់ហ្នឹងណាយើងរកឃើញថានេះមកមានវាបង្ហាញតែលើនេះទេអញ្ចឹងយើងដឹងហើយនេះមកដល់នេះគ្រូប្រាប់អញ្ចឹងចេះអឺនៅទីនេះយើងមានពីរយើងមើលមកគ្នាយើងមាន delete ហើយនិង format ចា delete នៅពេលណាដែលយើងចង់លុប drive ទាំងអស់ចោលចែកថាថ្មី delete ហេកាលណា delete វាដាក់លោតពាក្យថា unallocated space មានន័យថា space ហ្នឹងអត់ទាន់មានទៅបាន បើ អត់មាន ឲ្យឃើញ ទីតាំងទេអត់បានកំណត់ drive ទេយើងស្ដាប់ណា ជួយ create អានេះទៀតលុបទាំងអស់គឺលុបទាំងអស់ខ្ញុំចោលទាំងអស់ណាលុបនេះទៀត គ្រូដាក់ 3D 1000ហើយ អត់ទេ drive នេះទៅលុបចោល ទៅបាត់បានទេ អឺអានេះគេហៅថាអឺលោតបានទេដោយសារវា គ្រូអីហ្នឹង វា restore វាមានថាវា file image store សម្រាប់ repair ហ្នឹងណាអាណាបានទេអញ្ចឹងយើងឃើញយើងធ្វើបានប៉ុណ្ណេះអញ្ចឹងអានេះមានន័យថានេះកាលណាវាបាត់ option ដល់លុបនឹងលុបអត់បានឥឡូវយើងមកដល់ទីនេះគឺយើង ចែក យើងលុបលុបអស់ហើយអញ្ចឹងយើងចែកតារាយអញ្ចឹងយើងដឹងហើយ partition តារាយគឺវាបង្ហាញយើងជាជីប៉ុន្តែចាស់ស្ដាយពេលចែកគឺវាគិតជាមេអញ្ចឹងមានន័យថាបំលែងខ្នាតពីធំទៅតូចពីធំទៅតូចចែកឬគុណ ធំទៅគុណ គុណដែរអញ្ចឹងមានន័យថាឥឡូវយើងចាប់បានចែកនេះចែកនេះជាពីរណា បាទ ណា OK យើងចាប់បានចែកយើងចុច create partition អញ្ចឹងបើយើងអត់ចែកនេះគឺវាយកទំហំទាំងអស់ហ្នឹងគឺដាក់ចូលតែមួយមក បាទ នេះដែលតែឃើញនេះបញ្ហាវាច្រើនណាស់មួយចំនួនចែកមកគាត់ភ្លេចចែកដរាយនេះគាត់ដាក់តែមួយដរាយតែអាហ្នឹងគេនៅមានវិធីមួយទៀតឈប់ហើយយើងអាចបែងចែកដរាយតទៀត បាទ ប៉ុន្តែយើងកុំនេះអញ្ចឹង ចែកហើយ ចែកឲ្យហើយយើងចង់បាន 5G ទៅដរាយ C ខ្ញុំទៅខ្ចី3D ខ្ញុំមកប្រើតា យើងយក5 យកមកយក500គុណនឹង1024យកមកមិនណាមានទូរស័ព្ទផង OK នេះទូរស័ព្ទគ្រូ 100